ំណុចមិនល្អនៃរបស់ដែលយើងមិនមានគឺនៅត្រង់យើងចង់បានព្រោះត្រូវកាត់ទុកបើយើងមិនចង់បានទេគឺមិនមានបញ្ហាឡើយចំណុចល្អក្នុងអ្វីដែលយើងមិនមាននោះគឺយើងគ្មានថ្ងៃបាត់បង់នៅអ្វីនោះឡើយដូច្នេះមិនត្រូវការចង់បានរបស់ដែលមិនមាន1មិនប្រកាន់ហួងហែងនៅរបស់ដែលមាន1ទាំងពីរនេះជាអានិសង្សនៃវិបស្សនាកន្ទុំរុយអើយកន្លែងសន្ធឹកមិនទុំទៅទុំលើបាលបង្គួយកន្លែងសុខរបស់មនុស្សយើងគឺកន្លែងដ៏សមគួរមានសប្បុរសទាំងយើងក៏ស្រឡាញ់សេចក្តីល្អស្រឡាញ់មនុស្សដែលគួរស្រឡាញ់ចេះឲ្យចេះអត់ចេះរងចាំចេះល្មមចេះព្រមហត់នឿយកាយឲ្យអត់ធន់ហត់នឿយចិត្តឲ្យតស៊ូព្យាយាមដាក់ប្រកាន់ចុះព្រោះមនុស្សយើងមិនដូចគ្នាព្រះពុទ្ធសាសនាមិនបានប្រកាសថាសុខរបស់ឃរវៈមិនចាំបាច់មានប្រាក់នោះទេប៉ុន្តែការដែលព្រះពុទ្ធសាសនាប្រកាសអំពីប្រយោជន៍នៅត្រង់ថាមានជីវិតរស់នៅជាមនុស្សដើម្បីអ្វីជាពិសេសបានជួបនឹងព្រះធម៌ប្រាក់ក្តីបច្ច័យ4ក្តីមិនមែនជាទូសុខឡើយគឺចិត្តទេដែលជាទូសុខនោះប្រាក់ក្តីបច្ច័យ4ក្តីប្រៀបដូចថ្នាំក្រន្តែបំបត្តិការឈឺចាប់មួយគ្រាមួយគ្រាប៉ុណ្ណោះលុះតែមានវិបស្សនាទើបអាចដឹងថាបញ្ចខន្ធគឺរោគតោជារោគដែលមានតណ្ហាជាដែនកើតឬជាសមុដ្ឋានហើយទើបមានញាណក្នុងសន្តិបត្តិដឹងថាព្រះនិព្វានគឺអរោគតោមិនមានរោគបានយល់ដឹងថាបច្ច័យ4ប្រៀបដូចថ្នាំបំបត្តិការឈឺចាប់មួយគ្រាមួយគ្រាព្រោះមិនអាចលះតណ្ហាបានការអស់តណ្ហាដោយអរិយមគ្គអង្គ8ទើបឈ្នះអស់ទុក្ខទាំងពួងបាណាតិបាតច្រើនសន្ធឹកតោស៊ីសាច់មរឹកជាអាហារទោសកាមេមិច្ឆាចារមកពីតណ្ហានិងសាច់មនុស្សតែអ្នកកាន់សិលវាចាក់បានអប់រំកម្មដ្ឋានវាបានអស់មិនមែនអាហារសម្រាប់រស់វាគឺជាទោសនាលោកីអសុភកម្មដ្ឋានបានឃើញឆ្អឹងភាវនារំពឹងដឹងបថាវៃក្រងឆ្អឹងចងរឹតដោយសរសៃសាច់ឈាមស្បែកខ្ចីចំណីកាមប៉ុន្តែរូបកាយសម្បុករោគថែមស្មោកគ្រោករោគញៀនញាមគឺមានកិលេសឆេះជាប់តាមនេខមៈវិកាមរោអាមចិត្ត